ងក្រុមយ៉ាងចូលមានដល់ខ្ញុំរហន្តសម្បតិវតាទេវតាទាំងពួងទាំងឡាយចូលរក្សានៅខ្ញុំសម្បពុនទានភិវេណាដោយអានុភាពនៃព្រះពុទ្ធក្រុមព្រះអង្គសាយតេសរណេនសហបញ្ចសីលាយាចាសូមតាំងចិត្តទាំងអស់គ្នាអ៊ីស្រាធិបតីសម័យដើមទានប្រធានអនព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់ប៉ុណ្ណាតាំងចិត្តវិរតិសិលជំរះកាយចាចិត្តឲ្យពោផងដើម្បីសម្បត្តិនៅពធទេសនាក្នុងឱកាសនេះសូមអនុមោទនាសាធុនមោតស្សៈភគវៈតោរៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរៈតោសម្មាសម្ពុទ្ធស្សៈនមោតតយំបិសង្ឃំសរណង្កិច្ឆាមិតយំពិបុទ្ធាំសរណង្កិច្ឆាមិតតិយំពិពុទ្ធាំសរណង្កិច្ឆាមិតតិយំពិធម្មំសរណង្កិច្ឆាមិតតិយំពិធម្មំសរណង្កិច្ឆាមិតតិយំពិសង្ឃំសរណង្កិច្ឆាមិតតិយំពិសង្ឃំសរណង្កិច្ឆាមិទិសរណង្កមនង្ដេតិតាអាមេភន្ទេបាណាតិបតាវេរមណីសិក្ខាបដੰសមាទិយាមិបាណាតិបតាវេរមណីសិក្ខាបដੰសមាទិយាមិទនាដានាវេរមណីសិក្ខាបដੰសមាទិយាមិអតនីទានីវេរមណីសិក្ខាបដੰសមាទិយាមិមេសុមិច្ឆាចារាវេរមណីសិក្ខាបដੰសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបដੰសមាទិយាមិសាវេទាវេរមណីសិក្ខាបដੰសមាទិយាមិមោសាវិទាវេរមណីសិក្ខាបដੰសមាទិយាមិសុរាមេរិយមច្ចបមាដដ្ឋានាវេរមណីសិក្ខាបដੰសមាទិយាមិសុរាមេរិយមច្ចបមាតដ្ឋានាវេរមណីសិក្ខាបដੰសមាទិយាមិនិបញ្ចសិក្ខាបដានិនិច្ចសិលវសេនសាទុកੰរាខេតបានេអាមេភន្ទេជនទាំងឡាយបានទៅកាន់ឋានសួគ៌ក៏ព្រោះសិលជនទាំងឡាយបានបរិបូរណ៍ដោយភោគៈសម្បត្តិក៏ព្រោះសិលជនទាំងឡាយបានទៅកាន់ទីរំលត់ទុក្ខគឺព្រះនិព្វានក៏ព្រោះសិលព្រោះហេតុនោះជនជាបណ្ឌិតគប្បីជំរះនៃសិលនេះឲ្យបរិសុទ្ធកុំឲ្យសៅមងឡើយសាធុសាធុសាធុពុទ្ធហេយោអញញឹមផង1 2 3កុំធ្វើមុខខឹងជាងថតអញញឹមបងប្រុសអត់ជួយអញញឹមមិនតិចសោះណាអញ្ចឹងមកបាទចឹងបន្តរំរតនាទេណាបាទតែមុននឹងខ្ញុំបាទសូត្រក្រែងមានខុសឆ្គងទូអក្សរាផ្ចាញ់ចនៈជើងបាលីយ៉ាងណាសូមពុកម៉ែមាមីងសូមព្រះអង្គប្រស្រោចស្រង់ដាក់សម្ ទៅចាំឡងសត្វឆ្ពោះទៅកាន់ត្រោយត្រានលេពីនេះដូចកលប្រទីធម្មសាយត្រសំភ្លឺស្រងស្រាយខ្សានភិរំព្រះសទ្ធំជាស្គរជ័យជារាងធំជាអន់លូងសម្រាប់ទូងច្បាស់សត្វលោកបានបរិស័ទដូចផ្កាឈូកស្មៃបំភ្លឺលោកទាំងបីអាយយល់ផ្លូវបានសុខហនីសូមអនុមោត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ដោយសេចក្តីគោរពសូមអនុមោទនាតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំអង្គម្ចាស់សូមអនអង្គក្រាបថ្វាយបង្គំនមស្ការប្រជុំ3នៃប្រត្រៃរតន៍មានព្រះពុទ្ធរតន៍ប្រធមរតន៍ព្រះសង្ឃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់លើលោកជីវិតជារតន៍សបន្តរាយនិវរណដ្ឋាងដោយកិរិយានមស្ការមកប៉ុណ្ណេះដើម្បីនឹងការពាររារាំងដុំមោះមីភ័យអាសន្នឧបទ្រពចង្រៃកាលកិណីឧត្តបានជាធិរោគាសូមឲ្យវិនិច្ឆ័យចាត់ខ្ចាយដែលបំរុងបៀតបៀនក្តីឬក៏បានបៀតបៀនរួចហើយក្តីក៏សូមរលះចោលឲ្យអស់នៅអំណាចនៃសិលអំណាចនៃបុណ្យដែលញោមបានបំពេញទាំងអស់គ្នាក្នុងឱកាសនេះសូមឲ្យហូរទៅតាមស្ទឹងតាមទន្លេតាមកងគាតាមមហាសមុទ្រតាមវាយោខ្យល់បាត់ផុតឲ្យអស់អំពីរោគានាំគ្នារលះចោលអស់រក្សានូវសិលបុណ្យកុសលចូលក្នុងខ្លួនមមួនក្នុងកាយចរិយាទាំងអស់គ្នាជួបប្រទះតែនឹងពុទ្ធពរ4ប្រការគឺអាយុសូមឲ្យមានជនមានអាយុយឺនយូរទីខាវែងឆ្ងាយវណ្ណៈសូមឲ្យមានរូបឆោមឡោមពណ៌ល្អល្អះផាត្រចង់សម្បុរភ្លឺថ្លាបីដូចជាសវណ្ណាភ្លឺផ្លេកប៉ុនរាយសុខៈសូមឲ្យបានសុខកាយសប្បាយចិត្តពលៈសូមឲ្យមានកម្លាំងកាយព្រមទាំងកម្លាំងប្រាជ្ញាពោទាំងឡាយ4ប្រការនេះវត្តឋានតុចូលចម្រុងចម្រើនកើតកើនចម្រើនមានដល់អិសរាធិបតីសម័យដើមទានប្រធានដើមបុណ្យទាំងអស់ព្រមទាំងញាតិញោមដែលបានអញ្ជើញចូលរួមក្នុងឱកាសនេះបានច្រើនកុះកញ៉ាំងកម្មវិធីបុណ្យនេះឲ្យមានភាពអធិកធមក៏ត្រេកអរអនុមោទនានមហាកុសលនេះវរទាំងឡាយ4ប្រការនេះចូលកុំឃ្លៀងឃ្លាតទៅជាប្រការៈដតីឡើយកើតកើនចំពោះញាតិញោមទាំងអស់គ្នាសូមប្រគេនពរនិងចម្រើនពរ ក្នុងឱកាសនេះអាត្មាភាពក៏បានទទួលព្រះភ្នាក់ងារជាអ្នកសម្ដែងញោមណាមិនបានព្រៀងទុកទេមិញនេះនៅប្រទេសជារាជណាញោមបើលោកគ្រូទេពីព្រឹកមកតិចបានទាន់បើអាត្មាតុបុនគេណោះដូចបានជម្រាបពីសៀលសូត្រមន្តអញ្ចឹងបើដល់លោកទេមកម៉ោង 8:20 ជាងហើយបើត្រឹមធ្វើដំណើរមកបើដល់ក៏ម៉ោងឥឡូវនេះម៉ោង 9 ជាងទៀតហើយបើចឹងក្នុងឱកាសនេះមិនបានព្រៀងទុកទេបើចឹងមកសម្ដែងពធទេសនាជំនួសព្រះគ្រូប្រឡាត់បើចៅអធិការវត្តទូតពលិយើងនេះដោយលោកមានកិច្ចប្រជុំបើមានអភិបាលខេត្តប្រជុំហើយចុះពីនឹងមកវត្តបត់សាលាទៀតបើណាបើចឹងកិច្ចមិនអាចលោកដោះស្រាយរួចឲ្យខ្ញុំប្រកាសណាអាត្មាភាពនេះមកជំនួសបើចឹងសម្ដែងទៅមិនបានព្រោះដោយលោកអាចារ្យស្មូតទេបើណាបើខុសទេយ៉ាងណាក៏សូមខន្តីអភ័យទោសទុកជាមុនបើគេឋានដំរីជើង4គង់តែមានផ្លាត់នៅប្រាចេស្ទតគង់តែមានផ្លិចកុកហៅលើចុងគង់គេដាក់អន្ទាក់ចាប់នៅដីបងគង់អន្ទងត្បល់ក្នុងដីក៏នៅគេយកចាប់មឆាខ្ចីបានដែរប៉ុណ្ណាចឹងដោយអាត្មាភាពជាអ្នកលេងសម្ដីលេងអីនឹងខុសបើក៏ចឹងសូមខន្តីអភ័យទុកទុកជាមុនចឹងចេះតែក្រែងចេះតែល្អឯងសម្ដែងទៅមិនចង់ឲ្យឃ្លាឃ្លានព្រះពុទ្ធដីកាបើក៏សម្ដែងទៅដោយអចេតនាយ៉ាងណាក៏សូមខន្តីអភ័យទោសចឹងបុណ្យថ្ងៃនេះគឺជាបុណ្យចម្រើនបច្ចុប្បន្នមានអាយុនិងតក្ខិណានុបទានបុណ្យចម្រើនបច្ចុប្បន្នមានអាយុជូនចំពោះលោកឪពុកឪពុកពោចរាអ្នកម្ដាយអុបសំផស្សលោកឪពុកហឿនតុលអ្នកម្ដាយធឿសំឧទ្ទិសកុសលជូនចំពោះលោកតាអុបថេនលោកតាសំអ៊ុលលោកតាអុបផាត់លោកយាយហៀសុម៉ាត់លោកតាប៊ុនលោកយាយឌៀបលោកយាយម៉ៃលោកតាធឿលោកយាយយំលោកតាហឿនលោកយាយយ៉ងព្រមទាំងញាតិកាទាំង7សន្តាននៅក្នុងសង្សារវដ្តនេះអ្នកផ្ដើមបុណ្យអ្នកស្រីពោចបុប្ផាតលអលោកនិងលោកតលសុនព្រមទាំងបុត្រលោកពោចប៊ុនថននិងអ្នកស្រីសុតសុកណាព្រមទាំងបុត្រនិងគ្រប់អញ្ជើញអាយដាមអ្នកអុកញ៉ាលោកចន្ទាវលោកប្រុសលោកស្រីអ្នកនាងកញ្ញានិងញាតិមិត្តជិតឆ្ងាយទាំងអស់អញ្ជើញចូលរួមជាភ្ញៀវកិត្តិយសក្នុងកម្មវិធីបុណ្យចម្រើនបច្ចុប្បន្ននិងបុណ្យតក្កណានុបទានដែលមានក្នុងកម្មវិធីខាងក្រោមនេះដែលបានប្រពមកហើយតាំងពីម្សិលមិញដល់ពេលនេះគឺអង្គចំបករណាអាត្មាភាពបានទទួលភារៈភ្នាក់ងារជាអ្នកសម្ដែងពធទេសនាក្នុងឱកាសនេះនឹងលើកយកប្រធមមកសម្ដែងតាមសំគួរតាមពេលវេលាអំពីបុណ្យចម្រើនបច្ចុប្បន្នប៉ុណ្ណាចឹងពាក្យថាចម្រើនបច្ចុប្បន្ននេះគឺជាការកើតឡើងដោយកូនចៅប្រុសស្រីទាំងអស់គ្នានឹកឃើញគុណូបការៈរបស់អ្នកដ៏មានគុណទាំងឡាយតាំងពីយើងចាប់បដិសន្ធិក្នុងផ្ទៃមេដាកេណាមេដាបិតាតែងតែរសាបុតភ្ងាមិនឲ្យមានម៉ងមានហ៊ានហូបចុករបស់អ្វីហើប្រៃជូរពេកកាលណាធ្វើឲ្យកូនក្តៅក្រហាយផ្សារនៅក្នុងរូបរាងកាយបើនៅក្នុងផ្ទៃនោះចឹងឪពុកក៏មិនឲ្យម្ដាយធ្វើការអ្វីធ្ងន់ឡើយគេកូនកើតប្រសូតមកហើយប្រកបទៅដោយមេត្តានៅក្នុងផ្ទៃរបស់ប្រសូតមកហើយប្រកបដោយករណាបើកូនប្រុសស្រីដែលកើតមកខំចិញ្ចឹមបីបាច់ថែរក្សាមិនឲ្យមានមោះសូមបីសត្វស្អាសមោចមុខខំកូនចៅប្រុសស្រីមិនឲ្យបៀតបៀនកាលណាសុខទី2គឺប្រកបដោយបញ្ញាបញ្ញាយល់ឃើញថាកាលណាបើមេដាបិតាចិញ្ចឹមបីបាច់ថែរក្សាយើងដូច្នេះហើយខ្លួនអញជាកូនចៅប្រុសស្រីនេះគួរតែចិញ្ចឹមមេដាបិតារបស់ខ្លួនវិញដោយបច្ច័យទាំងឡាយ4ញោមណាបើចឹងយើងម្នាក់ម្នាក់បើគិតពិចារណាអំពីបច្ច័យ4នេះយើងម្នាក់ម្នាក់សូមបីតែសួរអំពីជ័យវរៈបច្ច័យសម្ពត់ខោអាវស្លៀកពាក់បើដែលយើងស្លៀកពាក់មកនេះអាត្មាសួរមួយថាកូនចៅប្រុសស្រី បានកត់ទុកដែលអត់ស្លៀកស្ពាក់សម្ពុតខោអាវមាដាបេដាទាំងអាធ្វើឲ្យលហែកធ្វើឲ្យអាឆ្អេះទាំងអាជុះអាចដាក់ម៉ែមនោនឹងបើជុះអាចដាក់ទៀតនឹងដល់ធ្វើឲ្យខូចធ្វើឲ្យរហែកនឹងស្លៀកអស់ប្រមាណកំភ្លេម្នាក់ញោមចាំដែរអត់បើចាំអស់ទេចឹងដោយអាត្មាដែរអត់ចាំដែរហ្នឹងចឹងដល់ពេលសងវិញសងអត់ដឹងដែរសងទៅអត់អស់បងបើសងអត់អស់ទេបើនឹងគឺបច្ច័យមួយការបដិយើងហូបចុកតើម៉ែអូននឹងអស់ស្រូវប្រមាណចរុកអស់ស្រូវប្រមាណបាវទៅអង្គប្រមាណបាវចិញ្ចឹមយើងតាំងពីតូចរហូតដល់យើងធំនេះប៉ុណ្ណាជឿសុទ្ធតែអត់ដឹងដូចគ្នាទាំងអស់បើអត់ដឹងដូចគ្នាបើហើយសេនាសនៈបច្ច័យបើមានកន្ទេលភួយខ្នើយមុងមានអាជុះអាចដាក់ម៉ែឪយកទៅបោកដល់ថ្ងៃយូរទៅដល់ហើយកន្ទេលនឹងអស់ទៀតបើមិនដឹងអស់ប្រមាណទេបើចឹងកតេលខ្នើយមុខនឹងក៏ជាសេនាសនៈដែរប៉ុណ្ណាបើកិនចាំ3ហើយ4ទៀតគឺថ្នាំកែរោគម្នាក់ម្នាក់ឈឺទៅគាត់ខំរោគពេទ្យមកព្យាបាលពេទ្យណាល្អល្អពេទ្យណាចំណានយកមកព្យាបាលកូនឲ្យឆាប់ជាទោះអស់លុយកាក់គាត់អត់គិតដែរចឹងយើងនឹកឃើញចឹងហើយយើងចិញ្ចឹមបីបាច់ថែសារគាត់គេថាខែភ្លឺកំចាំគាត់ឈឺបរិភោគជូនគាត់កើតជាហៅថាបុណ្យខ្នាតគាត់បរិភោគកើតបានជាងរណូចលោកបាត់ជីវិតបុណ្យខែងងឹតដូចថ្ងៃ10រោចកូនចៅទាំងឡាយយកបាយឲ្យខ្មោចម៉ែឥតប្រយោជន៍ខ្មោចណាចេះស៊ីបើអញ្ចឹងយើងធ្វើបុណ្យខែភ្លឺប្រសើរណាស់តើគាត់រស់រៀនមានជីវិតកុំឲ្យបំពងគាត់បកពងកគាត់ដេកហើយតាមយកចំណៃបំចុកប៉ុណ្ណាបើគាត់លេបរៀងរួចហើយហើយនិយាយរឿងថាកូនចៅប្រុសស្រីទាំងឡាយបែលម៉ែឪដេកឈឺផ្ដេតផ្ដេនកូននាំគ្នាយកចំណុំចំណៃមកសួរអឺម៉ែម៉ែស្គាល់ខ្ញុំទេខ្ញុំបានចំណៃល្អម្ដាយឆ្លើយខ្សោខ្សោគ្រាវគ្រាវឆ្លើយតថាអឺឯងមកម៉ែត្រេកអរណាណាតែម៉ែមិនឈឺកាលមិនមានជំងឺនោះកូនរាល់គ្នាមិនគិតម៉ែមិនយកចំណៃណាឆ្ងាញ់ឆ្ងាញ់មកឲ្យម៉ែប្រសាដល់ម៉ែលេបរៀងរួចទៅកូនយកបជោមមករុញបញ្ចូលតើលេបមិនរួចចឹងណាបើអញ្ចឹងធ្វើបុណ្យខែភ្លឺនេះប្រសើរណាស់តើគាត់ភ្នែកនៅមើលឃើញប៉ុណ្ណា